បាទសូមជំរាបសួរបាទពុកម៉ែបងប្អូនលោកតាលោកយាយបាទដែលនិយមចូលចិត្តលេងតម្រុយឆ្នោតយួនទាំងអស់គ្នាផងដែរបាទហើយសម្រាប់ថ្ងៃនេះបាទខាងវិហារឆ្នោតយួនបងប្អូននេះក៏បានចេញនៅជាតម្រុយឆ្នោតយួនជាប្រចាំថ្ងៃណាបាទចែកជូនដល់ពុកម៉ែបងប្អូនលេងចាក់ផ្សងសំណាងកំសាន្តបាទនៅក្នុងបណ្ដាញសង្គម YouTube ហើយនិង Facebook ទៀតហើយហើយដោយតែពុកម៉ែបងប្អូនបានឃើញអញ្ចឹង សម្រាប់ការធ្វើវីដេអូបងប្អូននេះឡើងគឺអត់ទៀមទីអីច្រើនទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដល់គ្នាដែលគាត់បានឃើញបានទស្សនាហើយណាបាទសូមជួយចុចរូបសញ្ញាមេដៃរូបសញ្ញាកណ្ដឹងជួយ like ជួយ share ឲ្យបងប្អូនម្នាក់មួយម្នាក់មួយទាំងអស់គ្នាផងដែរហើយនេះជាតម្រុយឆ្នោតដែលបងប្អូនចែកជូនឲ្យពុកម៉ែបងប្អូនលេងសម្រាប់ថ្ងៃនេះគឺមានវេនម៉ោង4:30នាទីនិងម៉ោង6បាទ30នាទីផងដែរអញ្ចឹងពុកម៉ែបងប្អូនអាចយកទៅលេងអាចយកទៅចាក់ផ្សងសំណាងណាបាទកំសាន្តទាំងអស់គ្នាបានហើយចំពោះតម្រុយឆ្នោតដែលបងប្អូនធ្វើហ្នឹងដល់បញ្ជាក់អញ្ចឹងគឺឲ្យលេងមាន4ប៉ុស្តិ៍បាទមានប៉ុស្តិ៍ B C D ណាបាទ A B C D ណាបាទពុកម៉ែបងប្អូនអាចយកទៅលេងចាក់ផ្សងសំណាងកំសាន្តបានណាបាទគឺអត់មានទៀមទាសេវាទេពុកម៉ែបងប្អូនយកទៅលេងទៅចាក់1000 2000អីលេងនេះចាក់សបាយសបាយទៅពុកម៉ែបងប្អូននោះគេបាទអញ្ចឹងគឺអាចយកទៅលេងអាចយកទៅចាក់ផ្សងសំណាងបានបាទទាំងអស់គ្នាហើយសម្រាប់ការធ្វើតម្រុយឆ្នោតនេះឡើងបាទហើយសម្រាប់ការធ្វើតម្រុយឆ្នោតបាទរបស់ខាងវិហារឆ្នោតយួនបងប្អូននេះបាទគឺបងអូនអត់ចង់បានអីទេណាបាទអញ្ចឹងគឺអត់ចង់បានអីទេសូមតែជួយ like ជួយ share ម្នាក់មួយតែប៉ុណ្្នឹងមកហើយចំពោះពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបើសិនជាពុកម៉ែបងប្អូនគិតថាអូលេខខាងលោកគ្រូឲ្យលេង free ហ្នឹងបាទវាពិបាកលេងពិបាកចាក់ណាស់បាទវាមានច្រើនគ្រាប់ច្រើនប៉ុស្តិ៍ពិបាកលេងបាទចង់បានលេខណាតែមួយគ្រាប់ពីរគ្រាប់យកទៅលេងហើយហ៊ានធានាថាត្រូវហ៊ានធានាថាច្បាស់ច្បាស់ប៉ុស្តិ៍ច្បាស់គ្រាប់នោះបាទអញ្ចឹងសម្រាប់ខាងវិហារឆ្នោតយួនបងប្អូននេះគឺបងប្អូនចង់បញ្ជាក់ថាខាងបងប្អូនក៏មានលក់ដែរសម្រាប់លេខ VIP បាទយើងនិយាយថាលេខ VIP មួយគ្រាប់ណាបាទលេខ VIP តាមមួយគ្រាប់ទេណាបាទលេខ VIP តាមមួយគ្រាប់ទេហើយឲ្យលេង3ប៉ុស្តិ៍ប៉ុស្តិ៍ B C D ណាបាទប៉ុស្តិ៍ B C D បាទមួយគ្រាប់នឹងលេង3ប៉ុស្តិ៍ហើយចូលចំនោះសេវារបស់ប្អូនគឺតែ20ម៉ឺននេះទេណាបាទសេវាតែ20ម៉ឺននេះហើយសម្រាប់សេវា20ម៉ឺននេះគឺបងអូនចង់បញ្ជាក់ពុកម៉ែបងប្អូនថាគឺបងអូនអត់ទៀមទាសេវាមុនអត់ទៀមទាសគុណមុនទេណាបាទយកលេខពីខាងវិហារឆ្នោតរួមរបស់បងប្អូនយកទៅលេងមុនហើយចូលចំគ្របចូលចំប៉ុស្តិ៍ចាំពុកម៉ែបងប្អូនវេសេវាចាំវេសគុណបងប្អូនណាបាទចាំវេសេវាចាំវេសគុណបងប្អូនសម្រាប់ការធ្វើតម្រុយឆ្នោតរបស់បងប្អូននេះឡើងគឺបងអូនចង់បញ្ជាក់ពុកម៉ែបងប្អូនកន្លែងហ្នឹងយកលេខទៅលេងសិនហើយចូលចំចាំវេសេវាឲ្យបងប្អូនហើយបើសិនជាចង់បានគឺងាយស្រួលទេតាក់ទៅមកតាម Facebook បងប្អូនមកដែលមានឈ្មោះថាវិហារដកឃ្លាឆ្នោតយួនណាបាទពុកម៉ែបងប្អូនវាយទៅវិហារដកឃ្លាឆ្នោតយួនទៅអឺចេញហើយណាបាទចេញតម្រងចេញ logo បែបហ្នឹងហើយហើយពុកម៉ែបងប្អូនអាច chat បាទអាច chat មកទិញលេខយកទៅលេខបានហើយឬក៏តាក់ទងមកតាមលេខសាប់មក097 3164 285បាទលេខបងប្អូនមួយខ្សែហ្នឹងគូមានភ្ជាប់បាទនៅជា Telegram ដែរពុកម៉ែបងប្អូនអាចតាក់ទងមកតាមលេខក៏បានតាម Facebook ក៏បានតាម Telegram ក៏បានដែរបាទមានលេខល្អលេខច្បាស់ឲ្យលេងណាបាទលេខតូចមកគ្រាប់លេង3ប៉ុស្តិ៍ចង់បានលេខល្អលេខច្បាស់ chat មកវិហារឆ្នោតយួនហើយវីដេអូនេះជាចុងក្រោយជូនពរឲ្យសំណាងល្អហេងហេងដល់គ្នាណាបាទ។